បាទអត់ទេបងបងតាមពិតហើយខ្ញុំខ្លាញ់ធំណាស់មកប្រដំរ៉ាមែនខ្ញុំមកក៏ដូចដែរអូណាគេនិយាយថាត្រឹកនេះពួកខ្ញុំមកខ្លាញ់ធំធំអីធំធំមកកាន់តើពេញដៃល្អមួយនឹង iPhone 13 Pro Max នេះ13 Pro Max នេះធំល្អណាស់បងបងហើយកាមេរ៉ាធំធំទៀតហ៎ហើយចំពោះតម្លៃលើដៃខ្ញុំនេះវិញ256 GB ណាគាត់ទៅ679ដុល្លារឯងអបាននឹងវិញគឺមានថានជាអនាគតជាមួយនឹងខាត screen ឆ្នាំថាសេនជុនផងហើយបើចាប់បានជា20បានឆ្លងសេសាក្រេតអីក៏យើងមានដូចគ្នាប្រហែល 23G តម្លៃបាក់កេតត្រឹម639ដុល្លារទេ 256G តម្លៃ169ដុល្លារអបានគឺមានការធានាបរិយាពេលមួយខែពេញព្រីអីបងមិនតែតែម្ដងហើយចំពោះក្នុងស្តុកមានគ្រប់ពណ៌មានគ្រប់ទំហំជីតែម្ដងចាំបើសិនជាបងៗមានតម្រូវការបងមកថាការឆាតចូលផេកអេត Telegram ឬក៏មកដល់ទីតាំងខាងស្តុកមែនដែលត្រូវទីតាំងហាងកណ្ដាលលផ្លូវ24ឯនំសាកកោចិត្តមានអាយក្រេតហើយចំពោះស្តុកនេះយើងគឺមានលក់គ្រប់ព្រីតែម្ដងណា iPhone 23ទៀតដល់ចំពោះ iPad MacBook ឬ Office 3គ្រប់ផេកទេហើយស្តុកនេះយើងតែងតែផ្ដល់នៅសំណុំចិត្តទំនួលខុសត្រូវនៅភាពស្មោះណា